នៅរុស្ស៊ីថ្ងៃទី10ខែកញ្ញាឆ្នាំ2024នៅទីក្រុងសេអ៊ូលសាធារណរដ្ឋកូរ៉េសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកអូចាងសឹកប្រធានក្រុមហ៊ុន Mugangwa Trust Co Ltd ដែលជាក្រុមហ៊ុនប្រាក់ធនបាលកិច្ចរៀបចំថែទាំអគារទីក្រុងនឹងការអភិវឌ្ឍគម្រោងសាងសង់នានាចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារជាកិច្ចចាប់ផ្ដើមសម្ដេចតេជោបានស្វាគមន៍ចំពោះគណៈប្រតិភូរបស់ក្រុមហ៊ុនហើយសង្ឃឹមថាក្រុមហ៊ុននេះនឹងស្វែងយល់និងស្វែងរកឱកាសវិនិយោគនៅក្នុងប្រទេសកម្ពុជានៅក្នុងឱកាសនោះផងដែរលោកប្រធានក្រុមហ៊ុនបានថ្លែងអំណរគុណចំពោះសម្ដេចតេជោប្រធានព្រឹទ្ធសភាដែលបានអនុញ្ញាតឲ្យគណៈប្រតិភូរបស់ក្រុមហ៊ុនលោកបានចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារនៅពេលនេះលោកប្រធានក្រុមហ៊ុនបានមានប្រសាសន៍ថាកាលពី10ឆ្នាំមុនក្រុមហ៊ុនរបស់លោកបានទៅសិក្សានៅឯប្រទេសកម្ពុជាអំពីប្រាក់ធនបាលកិច្ចក្នុងគោលបំណងចង់រួមចំណាយក្នុងការវិនិយោគក្នុងប្រទេសកម្ពុជានៅពេលនោះក្រុមហ៊ុនរបស់លោកគឺមិនទាន់ឃើញមានការបង្កើតនៅប្រាក់ធនបាលកិច្ចនៅប្រទេសកម្ពុជានៅឡើយនោះទេទោះជាយ៉ាងណាក្តីក្រុមហ៊ុនរបស់លោកគិតថាប្រទេសកម្ពុជាគួរតែបង្កើតប្រព័ន្ធប្រាក់ធនបាលកិច្ចនេះនឹងមានគម្រោងវិនិយោគនៅក្នុងប្រទេសកម្ពុជានាពេលខាងមុខលោកប្រធានក្រុមហ៊ុនបានបញ្ជាក់ថាប្រទេសកូរ៉េបានបង្កើតនៅប្រាក់ធនបាលកិច្ចនៅក្នុងទសវត្សរ៍ឆ្នាំ1990ដោយយកគំរូពីប្រទេសអឺរ៉ុបសពថ្ងៃនេះវិស័យប្រាក់ធនបាលកិច្ចនៅប្រទេសកូរ៉េមានការរីកចម្រើនជាងនៅអឺរ៉ុបទៅទៀតហើយរួមចំណែកបានធ្វើឲ្យប្រទេសកូរ៉េក្លាយទៅជាប្រទេសដែលមានការអភិវឌ្ឍរីកចម្រើនរហូតដល់សពថ្ងៃនេះក្រុមហ៊ុនរបស់លោកគឺស្ថិតនៅក្នុងចំណោមក្រុមហ៊ុនប្រាក់ធនបាលកិច្ចចំនួន14នៅឯប្រទេសកូរ៉េស្ថិតនៅក្នុងលំដាប់ខ្ពស់លោកបានរំលឹកថាប្រទេសកូរ៉េធ្លាប់មានសង្គ្រាមនៅទសវត្សឆ្នាំ1950និងឆ្នាំ1960និងបានអភិវឌ្ឍប្រទេសដោយពេលបច្ចុប្បន្ននិងមានបំណងចែករំលែកនៅបទពិសោធន៍ល្អល្អជាមួយនឹងប្រទេសកម្ពុជាលោកប្រធានក្រុមហ៊ុនបានមានប្រសាសន៍ចង់ឲ្យសម្ដេចតេជោប្រធានព្រឹទ្ធសភាក៏ដូចជារាជរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអនុញ្ញាតឲ្យក្រុមហ៊ុនរបស់លោកបានទៅចូលរួមចំណាយក្នុងវិស័យវិរៈធនបាលកិច្ចដើម្បីចូលរួមអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាក៏ដូចជាការអភិវឌ្ឍតំបន់ទីក្រុងថ្មីថ្មីជាដើមលោកប្រធានក្រុមហ៊ុនបានសូមអនុសាសន៍នឹងការណែនាំពីសម្ដេចតេជោនៅក្នុងវិស័យវិរៈធនបាលកិច្ចនេះដោយគិតថាក្រុមហ៊ុនរបស់លោកអាចជាសសរដ៏រឹងមាំមួយសម្រាប់ការអភិវឌ្ឍប្រទេសកម្ពុជានិងតំបន់នៅក្នុងទិសដៅនេះក្រុមហ៊ុនរបស់លោកត្រៀមរួចជាស្រេចក្នុងការសិក្សាអំពីប្រព័ន្ធច្បាប់ធនាគារនិងហិរញ្ញវត្ថុរបស់កម្ពុជានិងសហការជាមួយម្ដាក្រុមហ៊ុនឯកជនកម្ពុជាក្នុងការពង្រីកទីផ្សារបរិធនបាលកិច្ចលោកប្រធានក្រុមហ៊ុនបានបញ្ជាក់ថាសប្តាហ៍ថ្ងៃនេះនៅកម្ពុជាមានក្រុមហ៊ុនចំនួន8កំពុងធ្វើការនៅក្នុងប្រព័ន្ធបរិធនបាលកិច្ចនេះនឹងលោកចង់ចូលរួមចំណែកក្នុងការលើកដំកើងប្រព័ន្ធសពថ្ងៃនេះដល់កម្រិតខ្ពស់បន្ថែមទៀតជាការឆ្លើយតបសម្ដេចតេជោប្រធានព្រឹទ្ធសភាបានថ្លែងអំណរគុណចំពោះលោកប្រធានក្រុមហ៊ុនដែលបានសម្ដែងនូវការចាប់អារម្មណ៍លើការវិនិយោគក្នុងប្រទេសកម្ពុជាសម្ដេចតេជោបានជម្រាបជូនទៅលោកប្រធានក្រុមហ៊ុនថាប្រព័ន្ធប្រាក់ធនបាលកិច្ចនៅក្នុងប្រទេសកម្ពុជាត្រូវបានបង្កើតឡើងក្នុងរយៈពេលប្រមាណឆ្នាំនេះគឺមិនទាន់ដំណើរការរលូននោះទេប្រព័ន្ធនេះដោយប្រព័ន្ធទីផ្សារមូលបត្រទោះបីជាបង្កើតទៅហើយក្តីគឺពុំមានដំណើរការរលូននោះទេគឺមានការរអាក់រអួលនៅឡើយសម្ដេចតេជោបានមានប្រសាសន៍បន្តទៀតថាក្រោយពីវិបត្តិសេដ្ឋកិច្ចនៅអាស៊ីនៅឆ្នាំ1997ធ
ធនាគារមួយចំនួននៅភ្នំពេញបានដួលរលំហើយរាជរដ្ឋាភិបាលបានរៀបចំប្រព័ន្ធធនាគារឡើងវិញដោយធានាដល់ធនាគារទាំងអស់ដែលនៅសេសសល់ឲ្យមានភាពរឹងមាំនិងបន្តមកដល់សពថ្ងៃនេះសម្ដេចតេជោបានមានប្រសាសន៍បញ្ជាក់ទីថាសម្ដេចមិននិយាយជំនួសរាជរដ្ឋាភិបាលទេក៏ប៉ុន្តែសូមលើកទឹកចិត្តឲ្យក្រុមហ៊ុនសិក្សាលើទិដ្ឋភាពច្បាប់ដែលមានស្រាប់និងចាប់ដៃគូជាមួយក្រុមហ៊ុននៅកម្ពុជាដែលមានច្បាប់អនុញ្ញាតរួចហើយត្រូវធ្វើសកម្មភាពឲ្យសកម្មជាក់ស្ដែងនៅក្នុងវិស័យបរិធនបាលកិច្ចក៏ដូចជាទីផ្សារមូលបត្រទាមទារនៅជំនឿទុកចិត្តផ្នែកសេដ្ឋកិច្ចសម្ដេចតេជោបានបន្ថែមទៀតថាអនុសាសន៍នេះក៏ដូចជាក្រុមហ៊ុនរបស់លោកធ្វើដំណើរចូលក្នុងផ្លូវមួយដែលមានអ្នកដំណើររួចទៅហើយហើយត្រូវធ្វើដំណើរជាមួយគេឯងកុំឲ្យគ្រោះថ្នាក់ប្រទេសកម្ពុជាពិតជាមានតម្រូវការក្នុងវិស័យនេះដើម្បីទាក់ទាញការវិនិយោគបន្ថែមទៀតជាមួយគ្នានេះផងដែរសម្ដេចតេជោក៏បានស្នើឲ្យក្រុមហ៊ុនទៅពិនិត្យមើលលើការវិនិយោគលើវិស័យផ្សេងៗជាច្រើនទៀតលោកប្រធានក្រុមប្រឹក្សាពិបាលបានថ្លែងអំណរគុណចំពោះសម្ដេចតេជោនិងអនុសាសន៍ណែនាំលោកបានមានប្រសាសន៍ថាលោកនឹងឲ្យក្រុមការងារទៅធ្វើការសិក្សាលម្អិតនិងពិគ្រោះយោបល់ជាមួយដៃគូកម្ពុជានិងពិនិត្យលើការវិនិយោគក្នុងវិស័យផ្សេងៗលោកប្រធានក្រុមហ៊ុនបានមើលឃើញពីបរិយាកាសដ៏ល្អរបស់ប្រទេសកម្ពុជាសម្រាប់ការធ្វើវិនិយោគពីព្រោះថាកម្ពុជាមានសុខសន្តិភាពស្ថិរភាពនិងសុវត្ថិភាពម្យ៉ាងវិទៀតកម្ពុជានិងកូរ៉េគឺមានទំនាក់ទំនងល្អនឹងគ្នានិងមានកិច្ចសហប្រតិបត្តិការគ្នាកាន់តែល្អប្រសើរ